មានគេហៅកម្មមានមិនកម្មមាន3មានអីគេបងគណាមានបាដេលីណាបាដេលីដាលីអាក់សិនគណាហើយមានអីទៀតគណា verbal គណា verbal action ហ្នឹងប្រែថាម៉េចទៅបងហើយហ្នឹង mental ណា mental action បានន័យថានេះអានេះគឺអីកាយកម្មណាសេអស់ហើយ verbal action គឺវចីកម្មហើយ mental action គឺមនោកម្មណាប៉ុន្តែយើងហៅថាកម្មបត់មានប្រមាណបងណាកម្មបត់10ហ្នឹងណាវាមានកុសលកម្មបត់10អកុសលកម្មបត់10អញ្ចឹងហើយមនុស្សយើងងប់រស់នឹង3ហ្នឹងឯងអត់មានទៅណាទេប៉ុន្តែសំខាន់គឺ mental គឺផ្លូវចិត្តឲ្យតែផ្លូវចិត្តល្អហើយគឺវាចាល្អកាយល្អហើយអញ្ចឹងណាប៉ុន្តែកម្មហ្នឹងគឺវាមាន3ហ្នឹងឯងដែលធ្វើណាអាចតាមជាផ្លូវកាយតាមផ្លូវវិចារនិងតាមផ្លូវចិត្តអញ្ចឹងយើងចេះហើយតាមផ្លូវកាយថាម៉េច body action verbal action mental action ប៉ុន្តែដូចគុណណាដែលគុណកម្មបត់10មាន10មិនអញ្ចឹងប៉ុន្តែ10គឺយើងចាំមក3ហ្នឹងហើយយើងអាចបំបែកដឹងតើមិនអញ្ចឹងគេហៅថា body action វាមាន3ណាណាមាន3ហើយ verbal action វាមាន4ហើយ mental action វាមាន3អញ្ចឹងតើជាប្រមាណណាជា10ណាជា10អញ្ចឹងបានថាដើរឲ្យមាន3ស្រដីឲ្យមាន4ណាប៉ានចិត្តគេអត់និយាយចិត្តមាន3ណាវាមានអញ្ចឹងថាដើរឲ្យមាន3ណាដើរមាន3ចង់និយាយថាម៉េចទៅទីកន្លែងណាក៏ដោយគឺត្រូវវិចារអំពើអកុសល3យ៉ាងទី1ស្អីគេបងចេះអស់ហើយមានណាសិល5ក៏មានអីអស់ហើយទី1អីគេបងណាទី1 no នេះកុសលកុសលយើងដាក់ពាក្យ no no អី no killing ឃើញទេបងយើងថា no no panantibat no panantibat no killing ណាទី2 no no stealing មានអីចាប្រងឃើញទេណាអញ្ចឹងបានថាស្រួលទេអាទី3ណា no sexual misconduct ណា sexual misconduct អង្គយល់ទេ sexual misconduct ហ៎ប្រកអនាចារប្រកខុសក្នុងកាមហ៎ភរិយាស្វាមីអ្នកតីកូនចៅអ្នកតីដែលគេមិនបានអនុញ្ញាតហ៎សំចិត្តទាហានយ៉ាត់គុកក្នុងពេលបច្ចុប្បន្ននេះណាទៅនរកឡើងធ្លាក់នរកហ៎ bodily action មាន3អញ្ចឹងបានថានឹងឯងគុណដើរមាន3ចង់យាយអញ្ចឹងមនុស្សទៅទីកន្លែងណាប្រុសក៏ដោយស្រីក៏ដោយគឺត្រូវតែមានម៉េចកុំឲ្យបៀតបៀនអាយុជីវិតគេណាកុំឲ្យលួចទ្រព្យសម្បត្តិគេកុំឲ្យព្រឹកខុសក្នុងកាមនឹងគឺត្រូវតែសង្រួមកាយរបស់យើងដើរបាទនេះដើរនឹងគឺកាយរបស់យើងមាន4ណាបងណាទី1ស្អីគេបង No នេះដែលយើងដាក់អានយើងដាក់ហោសំខាងកុសលអញ្ចឹងដាក់ទៅ No មក No អីគេបង No ឥឡូវឲ្យដឹងខ្មែរសិននិយាយទៅបើឲ្យយើងយល់ខ្មែរហើយអង្គនេះចាញ់តាមក្រោយទេណា no កុហក no កុហកម្យ៉ាងដែរអូខេ no lying ណា no lying ណា no lying គឺបានន័យថាមុសាវាទណាអត់និយាយកុហកគេទេណា no lying ហើយទី2អីគេកុំនិយាយកុហកទី2កុំនិយាយពាក្យគេហៅ slandering no slandering ណា no slandering slandering no slandering គឺបានន័យថាអានេះចាក់ដោតណាអត់និយាយចាក់ដោតទេអានិយាយចាក់ដោតនិយាយញុះញង់និយាយយល់ទេពាក្យចាក់ដោតញុះញង់ណោះយល់ទេណាគណៈឧទាហរណ៍ថាគេត្រូវរោគ្នាឯងទៅចាក់ណោះចាក់ឆ្វេងតិចចាក់ស្ដាំតិចណាចាក់ដៃគូមិត្តភក្តិគេណោះចាក់បំពេញបាក់ណោះនិយាយចុះនិយាយឡើងនិយាយប្រខូចហ៎ណាមិត្តភក្តិឯងណាតែចាក់ដោតញុះញង់ក្នុងន័យហ្នឹងក្នុងន័យ slandering ក្នុងន័យ slandering គណៈចង់និយាយពាក្យអាពាក្យត្រកោះផ្សេងចង់និយាយចេះទេពោះវា4ណោះអាកុំនិយាយកុហកកុំនិយាយញុះញង់ចាក់ដោតនិងកុំនិយាយពាក្យត្រកោះបោះបោកនិងនិយាយពាក្យអត់ប្រយោជន៍អា4នេះឲ្យវិញឲ្យដាច់ចឹងឯងយល់ទេបងយល់ពាក្យ hash hash នោះគឺថាវាត្រកោះបោះបោកអាជាបតិចផ្ដាសាតែគុណយល់គណៈមិនទៅនិយាយជួនកាលគណៈនិយាយចឹងគេកាត់តអាកាំងអត់ប្រយល់គេកាត់អត្រឹមតែគណៈជេណាអត់មាន3ម្ដងហើយកុហកបោកទេអត់មាននេះ hash speech ណាអ្នកអាតកោះនេះអាតកោះបោកអាបតិចផ្ដាសាហ្នឹងឯងណាពាក្យថាញុះញង់ហើយនឹងចាក់ដោតផ្សេងគ្នាដែរណារេក្នុងនេះនេះក្នុងនេះតែមួយណាបងញុះញង់ចាក់ដោតតែមួយតើបងក្នុងនិយាយថានេះបំបែកបាក់នេះបំបែកបាក់ញុះញង់ចាក់ដោតហ្នឹងណាណាប៉ុន្តែពាក្យដល់ពេលជាបតិចផ្ដាសាវាខុសគ្នាយល់ទេគុណជាបតិចផ្ដាសាគឺជេរហ្មងអាហ្នឹងគេហៅ hash speech hash speech ណា hash speechអានេះ hash speech អានេះត្រកោះបោះបោកណាដេកគុនត្រកោះបោះបោកកុំដោះញុះញង់ណាណាត្រកោះបោះបោកជេរបតិចផ្ដាសានេះធ្វើឲ្យចុកណែនក្នុងអរាមិនធម្មតាណាស់មនុស្សយើងហ្នឹង
មនុស្សគេយកដំរីមនុស្សយកមនុស្សយកដំរីបាទទោះសើចទៅមនុស្សគេយកសម្ដីដំរីគេយកផ្លុកលាត់មនុស្សគេយកសម្ដីដំរីយកគ្នាវាណាមនុស្សគេយកសម្ដីដំរីយកផ្លុកណាសម្ដីជាអាចលេខជាតោឃើញបងសម្ដីជាអាចអាចគេលេខ1ណាសម្ដីជាអាចលេខជាតោឃើញសាក់1សម្ដីណាអីទៀតគេថារនាបបាក់យករនាបជួប៉ុន្តែបើសម្ដីហួសណាអត់ទេណៃហួសតោហើយអូមានច្រើនទៀតពាក្យបរមបរានខ្មែរយើងហ៎សិតល្អល្អទេគុណល្អល្អមែនទេមានល្អលេងណាអញ្ចឹង no hard speech អានេះត្រកោះបោះបោកណាអូអរគុណនិគុណឡូវមែនចេះមែនតើកណាស់ស្អីអីខុសក៏ដឹងតែនិគុណថាខុសដែរអូវាអញ្ចឹងឡើងមើលនិគុណល្អកណាស់អរគុណណា speech ហើយកណាស់ខ្ញុំគាត់ខ្មែរអើយនិគុណសើខ្មែរហា speech បានន័យថាអត់អាពាក្យត្រកោះបោះបោកត្រកោះបោះបោកបតិចផ្ដាសាកណាត្រកោះបោះបោកជាបតិចផ្ដាសាណាម្លាយពេលព្រោះថាម៉ោងគេចុងក្រោយអត់មានប្រេនអញ្ចឹងទី4ចុងក្រោយគឺ no vain talk vain talk នេះគុណយល់ពាក្យ vain talk ណា vain talk ហ្នឹងគឺចង់និយាយថារស់រាយឥតប្រយោជន៍អានេះនិយាយហ្មងនិយាយតែប៉ែនិយាយសំតែប៉ែតាំងវាព្រឹកណា vain talk ហ្នឹងគឺនិយាយបានទឹកតែដូចតាចាស់ដូចតាចាស់ចាស់ណាគឺស្វឹងទឹកតែណាទឹកតែមួយកែវហ្នឹងគាត់និយាយប្រាយគ្នារហូតហ្នឹងហើយអាយយើងនឹងមនុស្សយើងមួយចំនួនហ្នឹងចេះតែនិយាយជួបគ្នានិយាយរហូតនិយាយអត់ប្រយោជន៍និយាយអត់ប្រយោជន៍ហ្នឹងណាបើនិយាយមានប្រយោជន៍គេអត់ថាទេណាចង់និយាយថាពាក្យ vain talk ហ្នឹងគឺចំណុចទី4និយាយអត់ប្រយោជន៍ three ដែរណាចឹងឃើញកាយ3កាយកម្ម3វិច័យកម្ម4មโนកម្ម3យើងធ្លាប់ចាំចឹងណាកាយកម្ម3វិច័យកម្ម4មโนកម្ម3កាយកម្ម3វិច័យកម្ម4មโนកម្ម3យើងទិញចឹងហ្មងរហូតយើងចេះយូរយារទៅប៉ុនជួងកាលរាប់អត់ត្រូវចាំឡើងវិញរាប់អត់ត្រូវឥឡូវដាក់3ចឹងស្រួលពាក្យអភិជននោះគឺសម្លឹងរំពេចង់បានរបស់គេណាគឺគិតក្នុងចិត្តទេនេះមិនថលមិនថល action គឺគិតក្នុងចិត្តទេទូសោតិគុណនេះស្អាតណាស់នេះ covered business អត់តែអញ្ចឹងមកល្អអែលវែលណាវាអញ្ចឹងណាអែលវែលនេះបានន័យថាព្យាបាទដេគុណថាអត់ព្យាបាទទេចិត្តដេគុណអត់ព្យាបាទទេគឺ no ណា no អែលវែលឬក៏អព្យាបាទតិមកដាក់អពីខាងដើមអព្យាបាទនេះកណាប់ដាក់ពីអស់តែដេគុណសមាធិឬផ្ទុយនឹងមិនឆាតតិដាក់ទាំងពីរហ្មងកុំអោយដេគុណតែនឹងកណាប់បានមើលអញ្ចឹងវាមាន right view ឬក៏ wrong view សមាធិអីគេបងសមាធិright view ឬក៏ right understanding ក៏បានតាមមេរៀនរបស់យើងហ៎ណា right understanding ទៅដូចគុនកាត់ខ្លួនឯងទៅណាចាក់កុំបាក់មើលក្តារខៀនឯងក្តារនិយាយ right understanding ដូចគុនកាត់វប់កុំអាងអីក្តារខៀនណាកុំអាងអីក្តារខៀនគាត់តាមកណាថាហ្នឹងទៅណា right view ណាសមាធិគឺ right view ដល់ពេលមិច្ឆាទិដ្ឋិហ្នឹងគឺ wrong view អញ្ចឹងមិច្ឆាទិដ្ឋិមិនមែនមច្ឆាទិដ្ឋិទេបើដូចគុនថាមច្ឆាទិដ្ឋិគឺទិដ្ឋិរបស់ត្រីយល់ទេគុនអត់វាច្បាស់ថាស្អីទៅមច្ឆាស្អីទៅមិច្ឆាណាមច្ឆាគឺត្រីដែលរឿងនាងមច្ឆានាងត្រីហ៎ណាទេពទេមច្ឆាមានទេពមិច្ឆាទេណាតែបើមិច្ឆានោះគឺខុសមិច្ឆាពាក្យថាមិច្ឆានោះគឺខុសមិច្ឆាទិដ្ឋិគឺការយល់ខុសអញ្ចឹងបានដូចគុណឲ្យសិលឲ្យច្បាស់គឺកាមេសុមិច្ឆាចារាកុំកាមេសុមច្ឆាចារាណា